លោកស្រីនាងកញ្ញាជាទីមេត្រីជាបន្តសូមទទួលទស្សនាសាច់រឿងកំ្លែងខ្លីមួយរឿងដែលមានចំណងជើងថាមួយចានគោកមួយចានទឹកអបអសាទរនឹងទស្សនាដូចតទៅចេះគួសមមកឡើយតាំងមានមាសពាក់មកចេះគួសមហ្មងប្រាប់បងប្អូនប្រាប់អីគេមែនម៉ែខ្ញុំទេអីប្រពន្ធខ្ញុំអូចាប្រពន្ធវាភ្លាត់ស្នៀតបងប្អូនកាលអ៊ំទុកឆ្នាំទៅនោះណាអីមិនឆ្នាំទៅទេនិយាយភ្លាត់ហើយជាជិត20ឆ្នាំមុនដល់លីអ៊ំទុកហ្នឹងដល់ពេលភ្លៀងមករត់ច្រោកភ្លៀងហើយគេហើយចៃដន្យជួបគាត់កាលនោះគាត់រៀងស្វែងនឹងបន្តិចថាហាច់គេអញហើយមិនអលឹមអលឹមរៀងថាល្ងាល្ងាណាហើយជួបគ្នានៅក្រោមឆាត់អីចឹងទៅហើយគាត់ខាងនោះគាត់ពាក់ម៉ាស់អាលក់ស្ដែងដេញពាក់ម៉ាស់ខ្លាច់ពាក់ម៉ាស់ហើយស្លៀកខោកបោយខ្លីជើងផងហ្នឹងហើយឃើញសាច់សសសួរណែនាំណែនាំដឹងស្រុកដឹងភូមិប្រាប់ឪម៉ែចូលទៅដឹងនេះស្អែកឡើងមើលមុខបើកម៉ាស់ចាញ់ម៉ែឯងក៏ជ្រុលខ្លួនឯងក៏បញ្ជូនអញ្ចឹងតែខឹងណាឥឡូវបានកូន2ហើយកូនស្អាតស្អាតកាត់មកតាមខ្ញុំខ្លះកាត់តាមឯងខ្លះចាឥឡូវថ្ងៃនេះឃើញថាយើងសំណាងខ្លាំងណាស់ថាកូនក៏កមុំហើយក៏មានអ្នកស្រុកអ្នកភូមិអ្នករៀនអ្នកសូនអ្នកចេះតែដឹងគេចោមរោមស្លាញ់កូនយើងច្រើនពុកថ្ងៃហ្នឹងហើយខ្ញុំមកពីអ្នកម្អូនធ្វើអីគេអីកូនអាចដឹងគោលដៅនេះអ្នកអង្គុយចុងហ្នឹងហ្នឹងមានអូនហ្នឹងអូនហ្នឹងហ្នឹងអូយពុកថ្ងៃហ្នឹងពាក់ខ្សែកស្អាតម៉ែឡងចាំងភ្នែកព្រាកព្រាកហ្មងឃើញអីចាំងមិនម៉ែស្លាញ់ពុកហ្នឹងតែកូនក៏សរសើរឯងដែរសំគ្នាបាត់ជើងឲ្យស្រួលណាយើងជាមនុស្សស្រីវ័យក្មេងវ័យជំទង់ឬមើលចាស់មើលទុំការរស់នៅការស្លៀកពាក់ឲ្យល្អសមរម្យបានយ៉ាងមានគ្រួសារមានប្តីមកគេមើលយើងថាយើងវាល្អណាចាពុកអុយបាត់ជើងទាំងល្អល្អណាស់ហើយថ្ងៃនេះឃើញថាពុករៀបចំមានអ្នកកំឡោះអ្នករៀនអ្នកសូនអ្នកមានអ្នកក្រអ្នកធ្វើការអ្នកយ៉ាងណាក៏ដោយគេមកមើលកូនឯងហ្នឹងពុកចាតាក់ប៉ណ្ណាចេះឯងណាអ៊ំអូលអ៊ំថៃអ៊ំយរឿងរាវជាទីគោរពគឺថារឿងដែលលអ៊ំដាក់ដាំខ្ញុំហ្នឹងអារឿងដោស្រាវជ្រាវរាវរកអ្នកដែលមានកិត្តិយសអ្នកដែលមានមុខមាត់មកធ្វើជាកូនប្រសាលអ៊ំប្រុសលអ៊ំស្រីជាទីគោរពបូជាហ្នឹងខ្ញុំរកឃើញបូជាម៉ាបូជាតែឯងអីច្រឡំបន្តិចបន្តួចអ៊ំមិនដែរដឹងឥឡូវខ្ញុំនាំគេមកហើយហ្នឹងហើយចង់តែជួបឲ្យនាំមកនេះណាមកមើលចិត្តមើលកំណត់គ្នាឲ្យស្គាល់គ្នាមិនទាន់បានធ្វើអីខុសបីនីយល់ទេមកឃើញមុខគ្នាហើយបាទកូនខ្ញុំស្រឡាញ់គេស្រឡាញ់កូនខ្ញុំមិនអីរៀបចំបានយល់ទេយល់យល់យល់ការនាំចូលមាន2ដំណាក់កាលដំណាក់កាលទី1គឺ3អ្នកល្អធ្វើការងារបានល្អណាស់អូគ្រប់អញ្ជើញអ្នកដែលមានកិត្តិយសល្បីឈ្មោះចូលគាល់លោកម្ចាស់ពុកកូនដូចភ័យភ័យមិនអីទេពុកកុំភ័យកូនស្ងៀមទៅកូនចាំឲ្យឯងអ្នករៀបចំទេចូលអូយអូយអញឃើញមនុស្សចង់ឆ្លាក់ក្របមានណាអ៊ំអើយវាអត់ស្ដាប់ខ្ញុំទេរកកន្លែងអង្គុយស្រួលអូនអីមកខាងអូនជម្រាបសួរព្រោះជាឡើងអង្គុយឲ្យឡើងឈរជាមួយណាចង់តម្រង់ទៅហ៎អ៊ំលើកខ្ញុំសុំការអនុញ្ញាតណែនាំបើទៅទៅចុងគេបើទៅចុងគេទី1គឺនៃក្រាន់បាទនៃក្រាន់ខ្ញុំអាចដឹងសង្ខេបសង្ខេបថាលោកមានអតៈចរិតស្លូតបូតមានភាពអត់ធ្មត់ក្នុងការផឹកស៊ីទី2គឺនៃតាក់ស៊ី
ល្បីនឹងទឹមានកិត្តិយសខាងវាយតប់និងអ៊ូតខាងកម្លាំងបដាលអូអ្នកបដាលបងស្គាល់ទី3គឺស្រីចង់ធ្វើប្រុសគឺស្មានអូខាងនោះស្មានស្រីចាអន្តិតមួយនោះស្រីឬប្រុសវិញក្បាលពោះក្ប្លែប្លែងរៀងដូចហ៊ីងម៉ែមើលជឿជឿជឿលោកអ៊ំដែរហ្នឹងឥឡូវអ៊ំមកសួរសួរឲ្យខ្ញុំការតម្រង់ឲ្យក៏មិនចង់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 និយាយថាខ្លួនឯងមកពូមើលពីអតីតរបស់ខ្លួនឯងតើកូនពូអាចសាកសមគ្នាអត់អាចនោះនៅជាមួយគ្នាបានអត់អញ្ចឹងណាបាទអឺឥឡូវខ្លួនឯងហ្នឹងពូដឹងច្បាស់ហ្មងពូស្គាល់ពូឃើញពូស្គាល់ហ្នឹងហ្មងស្គាល់ខ្ញុំហើយបើអ្នកភូមិបែណាក៏ស្គាល់ខ្ញុំដែរបើក្រែងអ្នកស្គាល់ខ្ញុំច្បាស់ផុតប៉ោះប៉លីសហ្មងចូលញឹកឯងស្រាក់ក្មេងដំណើងដើរវាយកាប់តបចាក់រំធងបាសបន្តិចទួយក៏ឆ្លោះគ្នាលួចមន់លួចទាគេខ្លួនឯងមកចង់ធ្វើកូនប្រសាអ៊ំអឯងមានអារម្មណ៍គិតថាអាចទៅរួចអត់ទេក្មួយអានេះវាថាវាថាឲ្យតែមនុស្សមានឈ្មោះបោះសំលេងមកនឹងត្រូវហើយអូត្រូវបោះសំលេងអាខាងជាប់ទុកអាណាគេយកហែងអ៊ំវាល្បីឈ្មោះតើវាមានបញ្ហាអ៊ំទៅចាំវានៅប៉ុស្តិ៍ទៅគេចាប់វាទៅក្នុងម៉ងមិនតែខ្ញុំសួរអ៊ំព្រមឲ្យខ្ញុំអត់ទេទេអូនណាមនាងកូនឯងមើលវាអាចពេញចិត្តអត់ទេអើយអត់ទេពុកខ្ញុំខ្លាចយកមកវាយខ្ញុំខ្ជិលភ្នែកអើកាលបាក់អូនបាច់ទេកូនបាច់និយាយវាមិនវាយកូនឯងធ្វើវាយបាច់ដល់ឪទៀតនោះហ្នឹងហើយខ្ញុំខ្លាចខ្ញុំនិយាយមែនតើបើថាព្រមឲ្យឲ្យហើយប្រញ៉ាត់មិនឲ្យចិត្តបែកក្បាលទាំង4ហ្នឹងអីងាប់ហើយមកមកមកតោះមកកូនសាអូនឯងខ្លាំងបាទជាមួយពួកអាក្មេកទំនើក្មេងស៊ីដូចគ្នាទេប្រទេសគេមានច្បាប់ណាអូនជាប់គុក24ម៉ោងអូនឯងរឹងមកដល់ហើយឯងទៅឈួតហ្នឹងក៏ផ្លាំងមួយបាច់តើទៅវិញអូនតើពួកអត់ត្រូវការទេអូនឯងមកនិយាយឯងថ្ងៃក្រោយបដាកាត់មុខចាញ់បានកោតឯងអើក្មួយអើយបានឲ្យជួយជួយមួយឲ្យថាគាត់ស្លាញ់ណាស់ស្លាញ់អញណាស់ហើយចាំមិនយកតាំងកងយកតាំងមកបងនេះគាត់ជំរាបសួរលោកឪពុកអ្នកម្ដាយព្រមទាំងប្រពន្ធទាំងពីរអេហាមិនដល់រងពីរអេដល់ហើយកូនខ្មែរណាកូនគាត់អ្នកម្ដាយទៅទៀតបាទគ្រាន់បញ្ចេញសមត្ថភាពឲ្យដឹងថាពីមុនខ្ញុំជាអ្នកបដាលពុកគេពុកមកគាត់ដូចមិនសូវមិនសូវហ្មងពុកពុកឯងមកជើងនេះតំណងយកស្ងោសុបអីអានមិនសូវមិនសូវចេះកោតមានអ្នកនៅបានកូនអើយកូនអើយចេះអ៊ំបាទគាត់អត់ទេខ្ញុំគ្រាន់ជម្រាបថាពីមុនកំដាប់ដៃខ្ញុំខ្លាំងណាស់បើអ៊ំម៉ាក់ដៃម៉ាំងចឹងទៅថ្មិញទៅដៅភ្នែងអូចាហើយបើថាយាយប៉ែកនេះអូម៉ែម៉ែខ្ញុំអីទេម៉ែម៉ែមានអីទេអ៊ំឯងចង់កំងមកកំងថាមកជើងក៏ចង់កោគឺម៉ាក់ផ្លឹងហ្មងបើមិនងប់ក៏ស្លាប់ដែរយោតាម៉ែយើជួយចឹងគេមកអូទេហេតាមពុតអាអូនពុកកូនឯងអូនឯងកមុនអ្នកបដាល្បីឈ្មោះបាទប៉ុន្តែពេលអូនឯងបានល្បីឈ្មោះហើយអូនឯងដើរផឹកស៊ីដើរអូដាអាងដល់ពេលចឹងទៅវាបញ្ហាសុខភាពធ្លាក់ចុះឥឡូវនេះលែងមានគេហៅទៅបដាទៀតឥឡូវអត់ទេនៅត្រង់ឡើយបើថាគប់គប់ត្រង់ហាគប់គប់មែនទេដាបើថាបើថាកំឥឡូវពូសួរវិញមួយមួយស្ងាត់មួយមិនឲ្យខ្លួនឯងអារម្មណ៍បែបណាខ្ញុំខុសទេអត់ទេពុកអត់មាននិស័យមួយទេទៅវិញអត់លឹកលើហើយអើអូនតាអូនតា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 ប៉ាណែកូនចឹងអាញ៉ាតែប៉ុណ្ណេះបាទឥឡូវដេកចិត្តណាបើថាអត់ចំអាណាយកមានទៅណាអីអូនគេហៅមានមានរបស់ពូឯងណាដេកចិត្តណែកុំឲ្យរត់តាមខ្ញុំណាអូយលោកអើយរៀងនឹងមុខនឹងមិនយកទេអាញ៉ាឯងខ្ញុំវិលមុខហ្នឹងពុតខ្ញុំវិលមុខហ្នឹងបាទតាអូនថាអូនតាតាតាលែងមកដៃដាក់ក្បាលអីអាណាស្លាញ់នោះពុកស្លាញ់កូនពូទៅអីក្មួយហើយបើក្មួយឯងជាស្រីហ្នឹងអីឯងសឹកឯងស្លាញ់ស្លាញ់ស្រីដូចគ្នាមិនកើតក្មួយ
ស្រីតែពូចង់ឲ្យកូនពូនឹងមានប្តីមានអនាគតមានកូនមានចៅតពងពងតកូនល្អហើយខ្ញុំឯងយកកូនពូទៅស្រឡាញ់កូនពូពុំថាអីទេអារម្មណ៍របស់ខ្មួយខ្មួយវាត្រូវចឹងតែថាម៉េចបើកូនពូសត្វស្រីហ្នឹងបើខ្មួយឯងស្រីមកធ្វើប្រុសស្រឡាញ់ស្រីមិនកើតខាន់កូនអំឯងបានខ្ញុំវានៅល្អល្អម៉េចល្អម៉េចខ្មួយម៉េចបានយើងល្អវិញយាយមកមិនអូអញដឹងថាមាននាងដឹងហាប្រុសទេបងយាយមកអូនយាយមកបើដៃគម្រុកពេកទៅយាយធម្មតាមិនបាច់ចឹងបានល្អអីគេឡើងជឿធ្វើមកអូនម៉ែអូនល្អអីអត់ទេអត់ដែរតាក់តងមួយផងអត់ដឹងទេម៉ាខ្ញុំដែរស្គាល់ទេយ៉ាងហោចណាក៏បានចូលបន្ទប់ទឹកស្រីដូចគ្នាដែរអូនណាឥឡូវចេះទៅណាមួយពូមិនថាម៉េចទេបើសិនជាប្រឹមពូអាចទៅរួចតែបើឆ្លាញ់កូនពូមិនកើតទេគ្នាស្រីគ្នាឯងស្រីដែរមិនបានជាកូនជាកើតកើតអូនសំខាន់នៅល្អអញតែអូនថាទៅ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 ញ៉ាំចាំកាយខ្លួនទៅសើសើដូចកពេញកពេញអីម៉ៃរៀងវិញដូចហ៊ីឥឡូវសុំបីទៀតអាអង្គសុំបីក្រុមជើញសាក់សពទាំងបីចាញ់អូអីម៉ៃសាក់សពម៉ាម៉ៃអូបាយកជនណាអូយអូតែចាំណាចូលជាមកលោកដូចតាកប៉ោព្រៃហើយព្រៃណាមកចូលមកគួយមកអឺអឺបាទជំរាបសួរចាចាបាទចូលទៅមកជួទៅបាទឲ្យមានលំដាប់លំដោយតាមលេខរៀងមកណាសុខសប្បាយដែរអ៊ំអីចាមានអីមួយសុំទោសពូម្ចាស់ទេបាទខ្ញុំម្ចាស់ទេថ្ងៃក្រោយបើខ្ញុំមកជួយទិញកៅអីផងណាខ្ញុំឲ្យជួយប៉ុណ្ណាអូអត់ទេណែណែណែមួយយកវិញចាស់មួយណានិយាយថាចកេះនៅខាងណាយកវិញចាស់ដូចអត់ទេចកេះលោកអូលោកអ៊ំបាទឥឡូវជួយសុំប្រកាសសមាជិកអ្នកទាំង3បាទទីមួយគឺអូបាក់ឆាក់ឡើយបាក់ឆាក់ឡើយគាត់ពោះម៉ាយពោះម៉ាយពោះម៉ាយបាត់ទ្រព្យសម្បត្តិមហាសាលអូសម្បត្តិមហាសាលកឋិនទាំងហែ4000មាន4000វត្តមួយថ្ងៃមាននោះមានទី2ខ្ញុំអ្នកគាត់ចេះរោស៊ីគឺចេះធ្វើការរោស៊ីចិញ្ចឹមគ្រួសារតាំងពីអាយុ6ឆ្នាំរហូតមកដល់ប៉ុណ្ណឹងនឹងតខំទៀតពូវ៉ោយធ្វើដូចម្ទះអញ្ចឹងទី3ជំរាបសួរពុកក្មេងដៃក្មេងប្រពន្ធទាំងអស់អ្នកសិក្សារៀនសូត្រប៉ុណ្ណឹងហើយក៏នៅតែរៀនទៀតដែរជួយចាស់ទុំប៉ុន្តែកំប្រាំងតែរៀនសូនបាទសាក់សួរព័ត៌មានលម្អិតខ្លួនឯងខ្ញុំមើលឃើញថាគាត់ណាទ្រព្យសម្បត្តិគាត់ក៏មានស្រាប់ណាហើយពោះម៉ាយមែនអីបាទបាទពោះម៉ាយពោះម៉ាយអង្គមុខអង្គមុខក៏លុយអញ្ចឹងរឿងគ្រួសារអាចមានអញ្ញៃអញ្ញៃពាក់ព័ន្ធអីណាអូដាច់ស្រឡះអស់ហើយមានកូនមិនចៅអត់ទេអត់មានទេអត់មានទេខ្ញុំចង់ឲ្យកូនខ្ញុំវាល្អពេលមានប្តីទៅវាធូរធារមានលុយមានកាក់កុំឲ្យវាពិបាកវាក្រអញ្ចឹងណាបាទបាទអញ្ចឹងខ្ញុំមិនរេចថាអន្តតនេះរឿងល្អណាស់វាមានលុយអូទ្រព្យសម្បត្តិសមរម្យឯងខ្ញុំសុំនិយាយមួយមើលកូនណាចាបើកូនឯងស្រឡាញ់កូនឯងទប់រួចដែរហ៎ຕົບຮួយອັດກ່ອນອັນນັ້ນກໍຈະឆ្នៃປະດິດຕາມນັ້ນໂອ້ອະລືອັນຕິດឯງສະຫຼັ່ນກົ້ນປູມະນະນາກົ້ນປູ2ນະນັ້ນຫນ່ວຍນາສູລຍັງກີ້ອື້ໂອ້ອ້ອນມາມາມຶງກໍຍັງບໍ່ຈະມາອັນຕິດឯງນັ້ນນະນາກໍວີມັນສູລຈະຫນ່ວຍໄດ້ອັນຕິດເອີ້ຍປູຍັງມາຮຽງຮູບຈຣານຕິດຍັງຮູບຈຣານຕິດຈັ່ງໃຫ້ຖ້າຕົວຍົກອารົມອະລືຄືឯງສໍາລັດຈັດຖ້າສະຫຼັ່ນນະນາតាមកសែភ្នែករបស់ខ្ញុំឃើញមីអូនមួយអាវសនឹងមើលទៅមានខានយូរហើយអូយកូនឯងកូនណាពេញអូយកូនបើទទួលយកទៅកូនទទួលយកទាំងដុំណាកូនចាយចាយចាយដូចដេកឲ្យភ្នំហ្នឹងកូនចាយឥឡូវសួរកូនឯងវិញកូនឯងមានចិត្តប្រាថ្នាអាចថាយកគាត់ជាគូអនាគតបានអត់មានអត់ទេពុកធម្មតាខ្ញុំសម្រាប់លើម៉ែពុកទៅចុះអើគេមានចាអញ្ចឹងគាត់ថាមុតណេកមុតអើបាត់មួយឯងបាត់អស់មួយអស់ជើងកូនណាបា
ហើយខ្ញុំក៏មិនរំលងប្របីនេះដែរខ្ញុំឲ្យចាស់ទុំមកចូលស្ដីបាទចាស់ទុំចូលស្ដីមកពូរៀបចំការឲ្យបាទលើកចេញឥឡូវខ្ញុំសុំកក់សិនណាអត់តអត់បានប៉ះពាល់ទេប៉ះពាល់ជួយជួយគេលើកចេញជួយគេលើកចេញបាទបាទជួយលើកអឺមើលលើកមើលអាចូលជួយអត្រាកាយចេញអូអូចាំឲ្យឲ្យផាយមកទៀតអញ្ចឹងកូនឯងសម្រេចណាកូនណាកូនភីមចាពុកអឺចាំពុករៀបចំការឲ្យឲ្យចុះអូនបាទខ្ញុំនៅស្រុកហ្នឹងណាក៏ល្បីតែខ្ញុំធ្វើដូចផ្ទះដែរធ្វើអីខ្លះក្មួយអីការងារធ្វើជួនកាវាធ្វើច្រឡាត់ជួនកាគេហៅទៅបុកម្ដងទៅបុកឆ្លៀតទៅបុកទៅម្ដងទៅជួនកាស្ទះលុយនិយាយទៅឲ្យតែស្ទះណាគេស្ទះអាចខ្ញុំហ្នឹងហើយការងារអូអត់លើកលែងមែនហ្មងខ្ញុំធ្វើការងារធ្វើច្រើនធ្វើច្រើនស្អីក៏ចេះដែរស្អីក៏ចេះដែរអត់ប្រកាន់ឬអង្គអីទេអត់ឲ្យទៅបានលុយចាំគ្រួសារចាំគ្រួសារហើយបើបានកូនអ៊ំវិញធ្វើតងងប់អញមកកៅលោហាអញខ្ញុំចង់និយាយថាពេលគេបានកូនយើងគេជួយបំរើធ្វើការកូនយើងអត់ផ្លាច់ដឹងអត់ធ្វើតងងប់ចង់និយាយថាចង់បានប្រពន្ធយូរហើយចង់បានប្រពន្ធយូរហើយខំធ្វើការដូចផ្ទះចឹងអូចឹងនេះហ៎វោងប់កូនអញងប់មកហើយឥឡូវមិនដែរឥឡូវភីមកូនឯងមានគ្រួសារមានគូហើយណាហើយកូននីឡាម្ដងកូនបើកាតទេពុកអូនឯងធ្វើដល់ងប់លើវាថាធ្វើតងប់ដូចផ្ទះខ្ញុំឡើយនោមដោយសារកូនខ្ញុំវានៅក្មេងហើយលោកប្អូនដូចចង់សកលខ្ញុំហើយខ្ញុំស្រឡាញ់មែនអូអាយុជាតួលេខទេស្រឡាញ់អ្នកមានការងារល្អចឹងណាប៉ុន្តែថាយើងមិនមែនជាព្រេងរបស់យើងណាក្មួយចឹងចាំឱកាសក្រោយចុះណាក្មួយណាក្មួយហ្នឹងបាទបាទអីមានភ្នែកអត់ប្រស្រីមែនណាទេពុកក្មេងខ្ញុំអាចសុំបាទបាទខ្ញុំអាចទៅវិញបានខ្ញុំចាំតាំងទៅមកសាថ្មីសុំលុយវិញជីកឡានក្រុងស៊ីបាយនោះហេហើយអត់តាំងលុយហូបបានចេញឲ្យហេចេញឲ្យថាបានសម្រេចបានចេញឲ្យបានសម្រេចផងហោសិកធំហ្នឹងខ្ញុំគួរហៅលោកប្អូនគេហៅលបងហៅកូនភាសាទៅខ្ញុំនៅកំឡោះទេអត់ទេខ្ញុំបានដឹងពីប្រវត្តិរបស់ប្អូនខ្លះហើយឃើញថាប្រឹងប្រែងរៀនសូត្ររៀនដល់ណាហើយឥឡូវហ្នឹងអស់លីងហើយចា៎រៀនមើលតាំងពីមហាវិទ្យាល័យសកលវិទ្យាល័យអស់អស់ឥឡូវនៅវត្តរៀននៅវត្តទៀតរៀនធម៌បន្ថែមរៀនធម៌បន្ថែមអប់រំចិត្តបាទខ្ញុំស្រឡាញ់ពេញចិត្តឃើញថាការរៀនសូត្រខ្ញុំស្រឡាញ់តកូនភាសាអ្នកចេះណាស់ដឹងអ្នករៀនអសូរដែរទេខ្ញុំដើម្បីជួយថ្នាក់ធ្នំថែអាសាកូនចៅប្រពន្ធកូនឲ្យបានល្អនឹងខ្ញុំរៀនផ្លិចមានដឹងតែខ្លួនឯងកំឡោះណាឥឡូវឆ្លោះកញ្ចក់មើលចាស់ណាស់ហ្មងអើឥឡូវមិនចង់បានប្រពន្ធណីគេប្រាប់ថាពូរើសកូនភាសាខ្ញុំគ្រាន់តែនេះដាក់ចភោចុះព្រៀងមកប្រយអីគេថានៅសល់មួយហ៎អាសួរអូនសិនគេគេចឹងមីងមីងនិយាយចេះគេថាគូចាស់ប្រទះឆ្មៅខ្ចីរៀកអីមិនណាហើយខ្ញុំវាខានរៀកយូរចង់ដឹងរៀកអីមិនហើយក៏មកខ្ញុំសួរកូនខ្ញុំបញ្ជ្រុលរៀកឲ្យទៅងាត់តម្រងមិនតែអាចទុករៀកមួយកូនខ្ញុំបានទេអេបើថាឥឡូវសួរចិត្តកូនមួយម៉ាត់ណាក៏ឯងណាកូនណាកូនណាឥឡូវចប់កូនឯងស្រឡាញ់អត់ទោះបីគេចាស់ជាងយើងមែនតែគេចេះគេដឹងណាវាមិនអីទេទោះបីរៀកបន្តិចតួចក៏វាមិនអីដែរកូនអូននៅមូលតលកូនឥឡូវនៅសល់តាមតពុកឲ្យម៉ែទេមិនអីទេហ្នឹងឥឡូវកូនខ្ញុំថាអត់អីទេអញ្ចឹងទឹកឯងទៅប្រាប់ឪពុកម្ដាយចូលស្ដីទៅដឹងតាមប្រពៃនេះរៀបចំការតាមច្បាប់មួយណា
មានពុកម្ដាយណាពុកម្ដាយខ្ញុំស្លាប់អស់ហើយអូអត់មានបងប្អូនអ្នកជិតខាងក៏បានដែរជាអ៊ំជាពូជាមីងអីណាបងប្អូនមានតែបងបងខ្ញុំហ្នឹងឯងបងគេបងអូអញ្ចឹងហៅបងប្អូនមកថ្មងមកឥឡូវរៀបចំគុលការឲ្យណាបាទឲ្យមានចាស់ទុំបងប្អូនសាច់ញាតិចូលស្អីទាំងហ្នឹងមកអត់ទេចាស់ទុំធ្វើខ្ញុំហ្នឹងឯងមកភូមិអញ្ចឹងស្ដាប់គ្នាឯងមកវាយឡើយជួយអ៊ំជួយរៀនថាមិនចង់បែកមិនទេមកមកមកឥឡូវលើកចុះអស់កូនរៀបចំទុកតហើយចាំមើងថ្ងៃល្អរកចាក់ដូចលីហ៎ល្អលើកមកជួយលើកឲ្យកូនបើបៃជើងនៅនេះហ៊ានហ៊ានអើយហ៊ានបើណាបើណាលោកអាយបើណាលោកចោលវាយរងាប់ទេលោកអាយបើណាឯងនៅជងោនេះឯងនៅជងោហើយហើយកោតទៅលួចការប្រពន្ធចោលខ្ញុំនេះអាណាព្រោះឲ្យឯងទៅស្កាត់ឈឹងគ្មានទូរស័ព្ទមកគ្មានមេសសេមកឯងឯណាអ្នកដងលេខខ្លួនឯងហ៎គ្មានបានដងលេខទេព្រោះលេខតែដើរ24ម៉ោងចុះខ្ញុំឆាតមិនក៏មិនចូលហ៎ខ្ញុំមានឃើញឆាតមកទេណាឆាតទៅខ្ញុំហៅតែប្តីសំណាញ់ចាក់ចេញពីផ្ទះយូរម្លឹងម្លឹងឯអាណាធំបាននេះហេធំបានហេមកឯងមកឯងអ្នកចេញខ្លួនឯងមកឯងថាខ្ញុំអ្នកចេញទៅទៅទៅបាត់ដំណឹងខ្ញុំអត់ខ្វល់ទេសំខាន់ឯងប្រហើមខ្ញុំមិនទាន់សញ្ញេប្រិតមានដៃអីពីឯងទេបើឯងហ៊ានទៅលើមិនឯងបកាហើយអីហ្នឹងថាឯងមិនឯងប្រហើមឯងថាអត់ទៅចែកឯងគ្នាទៅហើយនាងនោះក៏ចឹងដែរមុននឹងយកប្តីអត់ចេះមើលក្បួនអីណាឯខ្លាំងឯខ្លាំងឯខ្លាំងឯហ៊ានខ្លាំងផងខ្ញុំប្រពន្ធឯងហ៎ចេះមានប្រពន្ធហ្នឹងក៏ខ្ញុំខ្លាចដែរខ្ញុំវាយដែរមើលមកទៀតគិតទៅណាម៉ងណែនាងក៏អញ្ចឹងដែរមុននឹងយកប្តីមើលវល់ករៀតឲ្យច្បាស់លាស់សិនទៅចាំយកគេនេះប្តីខ្ញុំឈ្មោះបងជីប្តីខ្ញុំចាបងតែគាត់ចូលស្ដីនឹងម៉ាក់ប៉ាខ្ញុំក៏ថាគាត់អត់មានប្រពន្ធទេគាត់លែងហើយហើយខ្ញុំងាប់អីហ่าបានតែថាអត់ប្រពន្ធតែឥឡូវវាជ្រុលហើយវាធ្វើម៉េចឲ្យនៅផ្ទះមួយគ្នាមកទៅខ្ញុំអត់ខ្វល់ទេសំខាន់ឯងធ្វើម៉េចក៏ដោយខ្ញុំមិនផ្ដិតមេដៃលែងឯងដាច់ខាតបងឥឡូវចេះទៅខ្ញុំអត់ខ្វល់ណែអូនឲ្យបងគេទីទៅបងបងស្ដាប់ខ្ញុំសិនខ្ញុំអត់លែងឯងទេណាម៉េចបងស្ដាប់ខ្ញុំសិនណាខ្ញុំសុំទោសផងហើយខ្ញុំសុំទៅនៅមួយម៉ាក់ប៉ាខ្ញុំវិញហើយខ្ញុំសុំចោះចេញល្អដើម្បីសុភមង្គលបងទាំងពីរហីខ្ញុំចាំម៉េចអញចង់យកទៅពីរអញនិយាយប្រងទេមកអញយកអ្នកណាគេអ៊ីតកភីមយកមួយណាយកអ៊ីនអើឥឡូវអូនលាបងទៅនៅជាមួយម៉ាក់អូនវិញហើយណាអូនសុំទោសផងណាដើម្បីសុភមង្គលបងអូនតែសិនណាអូននៅនឹងសិនហើយកត់ទៅខ្ញុំក៏អាណិតនាងម្យ៉ាងដែរមកពីឯងទេមុននឹងទៅស្ដីមិនគួរណាឯងទៅកុហកនាងខូចអនាគតនាងអស់មកពីឯងទៅបាត់ស្អាតឈឹងហេមកពីឯងឯងទៅណាដែរអូនៅនិយាយជាមួយឯងឯងកុំដើរលឿនពេកមើលបងចង់អូនឯងដើរលឿននេះខ្លាច់ខ្យល់ប៉ះហើយខ្យល់ប៉ះមិនទៅមានតែអីហ្នឹងខ្ញុំមនុស្សតាអូនឯងចេះថាអត់កើតអត់កើតឃើញកើតអត់ឃើញមកយាយបងអើយពេលខ្ញុំមានលុយច្រើនបងឯងមានលុយច្រើនយើងរត់ទៅលេងប្រទេសក្រៅហើយបងអីអូនចង់ទៅណាក៏បានដែរខ្ញុំស្រឡាញ់បងឯងត្រង់អាប៉ិនផ្អែមអញ្ចឹងសំខាន់លើអូនជួយបងតាជួយអី
ជួយឲ្យកំឡុងចិត្តនោះអីពើមើលអើយខ្ញុំសំណាងណាជាទីហោះបានបងឯងធ្វើប្តីម៉ែអើចាំថាឃើញថាឃើញឲ្យចាស់មែនតែមើលឃើញឲ្យថាមិនត្រូវកូនបុកមកប្រាប់ប៉ាមកប្រាប់មិនប៉ាមានការអីតែភីមកូនឯងហ្នឹងចាំភីមថៃបែកគ្នាហើយអូយចាំភីមខ្ញុំទាំងហើយលោកចោលផ្ទះបាញ់កំប់ហ្នឹងវាមានប្រពន្ធវាខ្ញុំថាឲ្យថាទេខ្ញុំថាអាកំប់ហ្នឹងកើតទេចាំភីមមកអត់ជឿខ្ញុំទេពុកចាស់ត្រាច់កូនល្អឃើញគេមានគេបានគេមានលុយមានកាក់ហើយគេពោះម៉ាច់គេតាគេថែអាសាកូនយើងបានដល់ពេលទៅគេមានប្រពន្ធគេមិនទាន់លែងលះនេះដាច់ឯណាឥឡូវដល់ពេលប្រពន្ធគេមកវិញឥឡូវហ្នឹងកូនយើងវាត្រូវស្ទៀតនេះឥឡូវចេះពុកមិនបាច់កើតទុកគេមកគ្រួសារខ្ញុំចាំទាំងអស់ពួកគម្រោងខ្ញុំទៅទិញឡានពីអ្នកប្រពន្ធហើយហ្នឹងហើយឃើញថាខ្លួនឯងអូនអញ្ចឹងបានថាខុសត្រូវអីថារកកូនប្រសាររកមួយអ្នករៀនអ្នកសូអ្នកចេះតែដឹងគេគេខ្ញុំចេះតែចង់ឃើញមានទុំអីយើងគាត់បានបាទអរគុណច្រើនបាទ